អ៊ីរ៉ង់ប្រមានពីការរីករាលដាលនៃសង្គ្រាមប្រសិនបើអ៊ីស្រាអែលបន្តការវាយប្រហារប្រធានាធិបតីអ៊ីរ៉ង់លោកអ៊ីប្រាហ៊ីមរ៉ៃស៊ីបានប្រមានអំពីការពង្រីកចំនួនប្រសិនបើអ៊ីស្រាអែលបន្តការវាយប្រហាររបស់ខ្លួនលើតំបន់កាសាស្ទ្រីបនេះបើយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរលោករ៉ៃស៊ីបានឲ្យដឹងនៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទជាមួយប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុនថាប្រសិនបើរបបស៊ីយូនីស្វែងរកការបង់ប្រាក់សម្រាប់ការប្រាជ័យរបស់ខ្លួនតាមរយៈការបន្តនៃឧក្រិដ្ឋកម្មទាំងនេះប្រឆាំងនឹងប៉ាឡេស្ទីនវិមាត្រនៃការអភិវឌ្ឍសង្គ្រាមនិងពង្រីកលោករ៉ៃស៊ីបានថ្កោលទោសយ៉ាងខ្លាំងចំពោះការវាយប្រហាររបស់អ៊ីស្រាអែលលើប៉ាឡេស្ទីនក្នុងរយៈពេលប្រហែលថ្ងៃកន្លងមកនេះនឹងបានរិះគន់រដ្ឋាភិបាលបារាំងចំពោះការរារាំងការប្រមូលផ្តុំគ្នាគាំទ្រប្រជាជនប៉ាឡេស្ទីននេះបើយោងតាមសេចក្តីថ្លែងការណ៍ដែលបានចេញផ្សាយនៅលើគេហទំព័ររបស់ការិយាល័យប្រធានាធិបតីអ៊ីរ៉ង់ចំណែកប្រធានាធិបតីបារាំងវិញបានសម្ដែងការព្រួយបារម្ភចំពោះការកើនឡើងនៃវិបត្តិនៅតំបន់កាសាស្ទ្រីបហើយបានអំពាវនាវឲ្យអ៊ីរ៉ង់ដើរតួនាទីដ៏មានឥទ្ធិពលរបស់ខ្លួនក្នុងការគ្រប់គ្រងស្ថានភាពក្នុងតំបន់ទោះជាយ៉ាងណាក៏ដោយលោករ៉ៃស៊ីបានលើកឡើងថាក្រុមតស៊ូអាចសម្រេចចិត្តដោយខ្លួនឯងគួរឲ្យដឹងថាចលនាតស៊ូអ៊ីស្លាមប៉ាឡេស្ទីនក្រុមហាម៉ាស់បានបើកការវាយប្រហារដ៏គួរឲ្យភ្ញាក់ផ្អើលមួយជាមួយនឹងគ្រាប់រ៉ុកកែតរាប់ពាន់គ្រាប់និងការជ្រៀតចូលដោយក្រុមសកម្មយុទ្ធជាច្រើននាក់លើអ៊ីស្រាអែលកាលពីថ្ងៃទី7ខែតុលាដោយជំរុញឲ្យមានការវាយប្រហារតាមអាកាសយ៉ាងទូលំទូលាយរបស់អ៊ីស្រាអែលនៅលើតំបន់កាសាអនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសកលវិទ្យាល័យ Bill Bright